ដល់ពេលដែលយើងថាអឡោះលឺអរ៉ាស់គឺគាត់ចោលតែម្ដងថាបើសិនជាអឡោះលឺអរ៉ាស់មានន័យថាអឡោះហ្នឹងកំពុងតែអង្គុយឃើញទេបាទឬក៏កំពុងតែធ្វើអញ្ចឹងធ្វើអញ្ចឹងរហូតដល់មានអ្នកខ្លះហ៊ានថាបើសិនតែអង្គុយវាត្រូវតែមានកៅអីបើមានកៅអីវាត្រូវតែមានបើកៅអីមានស្បែកជើងគាត់ដល់តែប្រៀបធៀបអញ្ចឹងអញ្ចឹងបានអ៊ុលម៉ាខ្លះក៏ຕົកកៅដែរថាអូអាសារ៉ាន់គឺមានតែពងមកតែកលីមានបើថាតកទីមឡាក់លីអលណាក់អលណាក់មានថាគាត់អត់យកនោះកណៃយកនោះទៅខ្លាចផ្ទុយពីគំនិតរបស់គាត់អញ្ចឹងគាត់ត្រូវតែមានដើមមកអញ្ចឹងយើងហ៊ានថាគាត់ប្រៀបធៀបនៅកន្លែងនេះដោយសារអីដោយសារគាត់ណានិយាយទៅគឺគាត់ឃើញនិយាយទៅឃើញនិយាយទៅឃើញហើយគាត់គិតថាហ្នឹងអឡោះអញ្ចឹងដល់អញ្ចឹងគាត់រកអាពាកណាដើម្បីថាទៅកុំឲ្យឃើញយ៉ាងនេះរកទៅកុំឲ្យឃើញអញ្ចឹងឯងបានគូលម្បាក់បានប្រាប់ថាម៉ាស់ម៉ាតសវតពីបាលិវល្លោហ៊ូខ៊ីឡាហ្វដៃដរាបណានេះឯងបើទោះជានេះឯងខំប្រឹងប្រែងក្នុងការសម័យយ៉ាងម៉េចថាអល់ឡោះចេះអល់ឡោះចុះក៏អល់ឡោះនៅតែផ្ទុយពីនឹងតែដល់គាត់គាត់សម័យទៅគាត់ឃើញអញ្ចឹងដល់ពេលគាត់ឃើញទៅគាត់ថាអល់ឡោះអញ្ចឹងដល់អល់ឡោះអញ្ចឹងគាត់ប្រឹងគាត់ប្រឹងដូរអាពាកហ្នឹងដូរអាពាកហ្នឹងយកទៅដាក់ផ្សេងដើម្បីកុំឲ្យដូរកន្លែងហ្នឹងគឺជាកន្លែងគ្រោះថ្នាក់ហើយដល់សម្រាប់សាឡាហ៍ដូចអ៊ីម៉ាមម៉ាម៉ាលិកក៏បានប្រាប់យ៉ាង al istiwa ម៉ាលូឬក៏យ៉ាងម៉ាជូនក៏យ៉ាងម៉ាជូនមានន័យថាម៉ាលូពាក្យថាមិនមែនយះហិលដឹងមិនមែនយះហិលមិនមែនងងទេមានន័យថាដឹងមិនមែនមិនដឹងទេគឺដឹងហ្នឹងម៉ាលូក៏ប៉ុន្តែកែរៃរមាក់ពូមានន័យថាម៉ាជូនវិញណែអារបៀបទេដែលអត់ដឹងពីព្រោះយើងទៅអត់ដឹងឃើញមិនអត់សង្ហាតាឡានៅដឹងពីមកខ្លួនក៏ប្រាប់ត្រឹមហ្នឹងក៏ប្រាប់ត្រឹមហ្នឹងហើយពីណែតែអាចទៅសម័យសម័យថាអូប្រហែលចឹងអូប្រហែលចឹងអាការដែលប្រហែលយ៉ាងម៉េចក៏អត់ដឹងពីព្រោះអញ្ញាតបានប្រាប់ليس كمثله شيء وهو السميع البصير الله سبحانه وتعالى អត់ដូចអ្វីមួយនោះទេក៏ប៉ុន្តែទន្ទឹមនឹងអត់ដូចអ្វីហ្នឹងមិនមែនអត់ស៊ីហ្វាត់ទេណាគឺមានស៊ីហ្វាត់ឬស៊ីហ្វាត់ឃើញសាមៀឬបើសៀឃើញដល់ឲ្យពួកគាត់យើងចូលទៅអញ្ញានឹងមួយទៀតនៅពេលដែលយើងដឹងថាពួកគាត់គឺជាអ្នកដែលតេសបេមូសាំបេហើយបានទៅជាតវេលនេះគឺជាចំណុចយើងមើលទៅពេលថកហ្នឹងសោះសាឡាហ៍ក៏គេតាន់ស៊ីដែរអញ្ចឹងដល់ពេលគាត់ទៅព្រៀបធៀបអល់ឡោះស៊ុបហានវតាឡានឹងមកឃ្លោកហើយអីហើយបានគាត់ថាតថាអញ្ចឹងគឺចេញយុព្រៀបអញ្ចឹងគាត់ដូរពីអ៊ីស្តោឡាវិញបានអត់ចេញយុព្រៀបតែសាឡាហ៍គេអត់និយាយអញ្ចឹងទេសាឡាហ៍ចង់នៃឯងសម័យសម័យយ៉ាងម៉េចក៏អត់ណាស់ហើយរបៀបរបស់ក៏គេអត់ដឹងដែរអញ្ចឹងគេអត់ដូរទេអន្តន័យពួកគេអត់ព្រៀបធៀបគេអត់ព្រៀបធៀបយល់ទេពួកគេអត់ព្រៀបធៀបទេបើគេអត់ព្រៀបធៀបទេគេអានេះក៏ធម្មតាព្រោះណាប៊ីសោះហាមបើតែបរិតាបតាវិញដូចយើងបាននិយាយនៅក្នុងលើកមុនគឺគេជឿអញ្ចឹងធម្មតាហើយវាជាអ្វីដែលអ៊ីម៉ាមម៉ាលិកបានបញ្ជាក់ហើយអ៊ីម៉ាមម៉ាលិកបានបញ្ជាក់អីយើងចង់និយាយមិនទៀតនៅក្នុងរឿងហ្នឹងគឺយើងមានតែការទទួលយកហ្នឹងយើងអត់មានអាចបដិសេធបានទេទាក់ទងជាមួយនឹងរឿងអ៊ីម៉ាមម៉ាលិកតែគាត់បាននិយាយវិញទទួលស្គាល់គាត់ជាសាឡោះជាមេមើលថាឯរួមជាមួយនឹងអ៊ីម៉ាមម៉ាលិកគឺមានផ្សេងៗទៀតអាហ្នឹងចំណុចដែលថាពួកគាត់គឺជាអ្នកប្រៀបធៀបហើយបានគាត់តេកតរតវេលរហូតដល់ដងអត្តន័យនេះបើទោះជាយើងមើលឃើញថាតែពីប្រពន្ធអីនៅមណ្ឌលអត្តន័យក៏គេនៅតែកាននេះគឺគាត់អត់យល់ទេអញ្ចឹងចំណុចនេះមួយទៀតមានន័យថាប៉ុន្តែនឹងគាត់ជាអ្នកតេសពេលនេះគឺគាត់នៅតែតាមអាការរបស់គាត់អត់ដែរហេតុអីនៅតែមកកានឃើញនៅពីឃើញប្រពន្ធឃើញសហវិមកថា4ហើយតែគាត់យល់គឺគាត់យល់តែអ្វីដែលគាត់យល់ឃើញទេអ៊ីស្តោលអ្នកណាថានៅលើការប្រៀបប្រាប់គាត់ឯងមើលនៅពីយើងសរុបហានីហ្វាសលឡាញ់ហើយយើងមើលហាឌីសជារយៈឋានៈប៉ុនអ៊ីម៉ាមមូស្លីមគេទទួលយកហាឌីសហ្នឹងជាហាឌីសសុហេយើងអត់ទទួលយកបានទេហើយក្រោយមកបណ្ដាចោល
ថាអ្នកណាយកហាឌីសហ្នឹងគឺអត់តាមឧឡាម៉ាចុះឧឡាម៉ាដែលយើងយកហ្នឹងឋានៈរបស់គាត់ស្មើនឹងអ៊ីម៉ាមមូស្លីមបើតាមខ្ញុំខ្ញុំថាអត់ហៅអ៊ីម៉ាមមូស្លីមទេពីព្រោះអ៊ីម៉ាមមូស្លីមលំដាប់ទី3ប៉ុណ្ណោះកូរ៉ានប៊ូខារីមូស្លីមហើយដល់ឡូវយកពីអ៊ីម៉ាមមូស្លីមទទួលស្គាល់ហាឌីសនេះយកមកសរសេរដាក់ក្នុងសៀវភៅរបស់គាត់ហើយយើងថាយើងអត់តាមឧឡាម៉ាតែគាត់ជាអ្នកតាមឧឡាម៉ាតែគាត់តាមឧឡាម៉ាមួយណាតាមឧឡាម៉ាដែលគាត់ចង់ទេដល់យើងយើងមិនបានគិតចិត្តទេគឺយើងយកអ្នកណាដែលសហពីព្រោះទាំងអស់នេះគឺគេទទួលស្គាល់អ៊ីម៉ាមមូស្លីមនេះចំណុចដែលខ្ញុំចង់បកស្រាយបន្តទៀតនៅក្នុងរឿងហ្នឹងមួយទៀតឃើញថាការដែលគាត់យកអាកាលមកប្រើនេះគឺគាត់បកស្រាយខុសសាឡាប់ដែរបកស្រាយខុសសាឡាប់អាយ៉ាងមួយដែលថាឡៃសេកាមីលីហ៊ីឆៃវ៉ាហ៊ូវស្សាមីអ៊ុលបាស៊ីរអល់ឡោះស៊ុបហានាហូវតាឡាខុសអំពីថ្មីឬខុសអំពីអ្វីអ្វីទាំងអស់ការដែលខុសអ្វីអ្វីទាំងអស់នៅកន្លែងនេះសាឡោះគេអ៊ីតិកោថាអល់ឡោះមានក៏ប៉ុន្តែអល់ឡោះខុសពីថ្មីអល់ឡោះស៊ុបហានាហូវតាឡាខុសពីថ្មីតែអល់ឡោះមានសិហ្វាត់លឺមានសិហ្វាត់ឃើញបើអញ្ចឹងមានន័យថាអល់ឡោះមានសិហ្វាត់តែខុសពីថ្មីតែត្រង់បដិសេធថាអត់មានហ្មងគឺអត់អាចទេឧទាហរណ៍ដូចជាអរ៉ាម៉ាននៅអាឡអរស៊ីសាវ៉ាអល់ឡោះនៅលើអរ៉ាស់អល់ឡោះនៅលើខុសអំពីថ្មីក៏ប៉ុន្តែអល់ឡោះនៅលើគឺគេនៅតែយកហេតុអីបានយើងហ៊ានថាដោយសាររឿងនេះមិនមែនចេញពីយើងគិតឲ្យអល់ឡោះទេរឿងនេះគឺចេញព័ត៌មានអំពីអល់ឡោះសុបហានវតាឡាមកឲ្យយើងដែលយើងចាំតែជឿទៅតាមព័ត៌មានដែលអល់ឡោះផ្ដល់មកទេបើអញ្ចឹងបើអល់ឡោះប្រាប់នៅក្នុងអាយ៉ាតនេះថាសាមីបើសៀអល់ឡោះលឺអល់ឡោះឃើញចឹងយើងទទួលយកក៏ប៉ុន្តែទទួលយកថាឃើញនឹងលឺនឹងដូចថ្មីបើទោះជានៅក្នុងមួយខ្លោកមានណាគឺយើងអាចទទួលយកថាដូចថ្មីទេហេតុអីពីព្រោះនៅតែម្យ៉ាងប្រាប់ថាអត់ដូចបាត់អល់ឡោះអត់ដូចបាត់ហើយចឹងបើអល់ឡោះអត់ដូចអល់ឡោះមានសិហ្វាត់លឺអល់ឡោះឃើញចឹងមានថាលឺឃើញរបស់អល់ឡោះសុបហានតាឡាគឺអត់ដូចមួយខ្លោកដូចគ្នាដែរអល់ឡោះសុបហានតាឡាប្រាប់ថានៅលឺអត់អរ៉ាម៉ានឬមាន7កន្លែងនៅក្នុងម្យ៉ាងជាស្ដែងនៅក្នុងម្យ៉ាងអ៊ីនរ៉បកុមុលឡោះលាធិខលកសثم استوى على الارض سوره الاعراف ايات 54 នេះក៏ប្រាប់ទៀត7កន្លែងហើយនៅក្នុងសូរ៉ាសាយដាទៀតនៅក្នុងសូរ៉ាតហាហើយនៅក្នុងសូរ៉ាផ្សេងផ្សេងទៀតជាងរឿងទាំងអស់នេះបញ្ជាក់ថាសាឡាគេថាអល់ឡោះសុបហានវតាឡានៅក្នុងអាយ៉ាតនេះគឺអត់ដូចថ្មីក៏ប៉ុន្តែទន្ទឹមនឹងអត់ដូចថ្មីគឺមានសិហ្វាហើយដល់គាត់អល់ឡោះអត់ដូចថ្មីគឺគាត់បដិសេធចោលតែម្ដងបដិសេធសិហ្វាបដិសេធសិហ្វាមិនថានៅលើហើយអត់ដូចគឺគាត់ថានៅលើអត់បានតែម្ដងតែសាឡាគឺគេដើរចឹងអត់ទេសាឡាគឺគេអត់ចឹងទេអញ្ចឹងចំណុចនេះហើយគេហៅថាមូតាកាលីមីនឬមួយទៀតហេតុអីបាត់នាំឲ្យគាត់បង្កើតចេញទៅជាគោជំនឿបែបហ្នឹងដោយសារតែគាត់បង្កើតនូវរូបមន្តឬទ្រឹស្ដីគាត់ដែលចេញពីការបង្កើតរបស់អារីស្តូជំនឿក្រិកដែលនៅក្នុងអ៊ីលមូម៉ាន់តិកដែលពួកគេតែងហៅថាអ៊ីលមូអាឡាឬយើងហៅថាអ៊ីលមូម៉ាន់តិកអាហ្នឹងក៏យើងទៅរៀនទៅឃើញថាវានឹងនាំឲ្យមនុស្សទៅបែបអញ្ចឹងអះលូនកាណាមគាត់ពឹងឯងទៅលើអាហ្នឹងដើម្បីយកមកបង្កើតរូបមន្តឬក៏ទ្រឹស្ដីមកសម្រាប់ឲ្យគាត់ទន្ទឹងក្នុងការជឿទៅលើអបសំហានរបស់តាឡាមែនការជឿរបស់គាត់ទៅពឹងទៅលើពួកអានឹងហាឌីសគាត់ទៅយកទ្រឹស្ដីមកចេញពីហ្នឹងមកអាយ៉ាងម៉េចមកចាស់អាយ៉ាងម៉េចមកខ្លួនបន្តមកអស់លោកវាយ៉ាងម៉េចយ៉ាងម៉េចក្រោយមកបើអាយ៉ាងណានិយាយត្រូវជួយរបស់គាត់អានឹងគាត់យកអាយ៉ាងណានិយាយអត់ត្រូវទេគឺគាត់អត់យកដោយសារខុសពីទ្រឹស្ដីរបស់គាត់ហើយទ្រឹស្ដីរបស់គាត់កន្លែងនេះគឺយ៉ាងម៉េចទីហោះដូចម៉េចគេហៅថាមកខ្លួន
មក្លូគឺអ្វីដែលមានបន្តពីអត់អ្វីដែលមានបន្តពីអត់អ្វីដែលមានបន្តពីអត់អានឹងគាត់ហៅថាមក្លូអញ្ចឹងបើពីមុនមកវាអត់ហើយក្រោយមកវាមានអានឹងមក្លូអញ្ចឹងតិចទៀតវានឹងកើតដែរអញ្ចឹងមក្លូបើអញ្ចឹងអស់សម្ហានអត់ទៅឡាអត់ដូចអញ្ចឹងទេក៏ទីណាគឺតាំងពីដើមមកមានតាំងពីដើមមកអញ្ចឹងអត់អត់ទេហើយក៏អត់មានដែរបន្តពីអត់គឺអល់ឡោះសុបហានវតាឡាខុសពីនឹងអញ្ចឹងរាល់ប្រការទាំងឡាយណាឬស៊ីហ្វាត់ទាំងឡាយណាដែរវាវាអត់ហើយក្រោយមកវាមានអានឹងមកស្លូកអញ្ចឹងបើអាមកស្លូកនឹងទៅទុំលើអីឬទៅនៅលើអីមានន័យថាអារបស់ដែរស៊ីហ្វាត់ឬក៏អារបស់ដែលទើបកើតឡើងថ្មីនឹងទៅនៅលើនឹងរបស់ហ្នឹងក៏ថ្មីដែរហើយនៅក្នុងនឹងគឺនិយាយរឿងអ៊ូលូលុលហាវ៉ាឌីសមាសអាឡាហ៊ូលូលុលហាវ៉ាឌីសណាដែលគេនិយាយចេញពីយកហ្នឹងអារម្មណ៍អញ្ចឹងអានៅលើសួរថាពីមុនមកនៅលើអត់នៅលើដល់ក្រោយមកបាននៅលើអញ្ចឹងមានន័យថាហ្នឹងមកស្លូកបើអឡោះសំហានឡើងអត់ចេះទេអញ្ចឹងតែមកស្លូកក៏នៅលើអ្វីអាហ្នឹងក៏មកស្លូកដែរអញ្ចឹងស៊ីហ្វាន់ហ្នឹងមកស្លូកអញ្ចឹងបើវាទៅនៅលើអឡោះមកស្លូកអានេះគឺជាទ្រឹស្ដីបត់ដែលពួកគេបង្កើតចេញរបស់ដូចកាឡាដែលយើងមើលដាច់នៅក្នុងហ៊ូលូលុលហាវ៉ាឌីសឬយើងហៅមួយទៀតតាមបែបផ្សេងនេះគឺយើងហៅថាមក្លូគឺរបស់ដែលកើតឡើងបន្ទាប់ពីអត់ហើយវាបាត់ទៅវិញហើយនៅក្នុងភាសារបស់គេគេហៅថាអរអរដែលខុសអំពីយោហើយអញ្ចឹងបើសិនជាអរហ្នឹងឬសិបហ្នឹងវាមានទៅបែបហ្នឹងជាមក្លូបើកើតទៅលើអ្វីមួយរបស់នោះវាត្រង់តាមមក្លូហ្នឹងតែសម្រាប់ពីបែបយល់យើងសម្រាប់ពីបែបយល់អញ្ចឹងទេមានគឺមានពីព្រោះអល់ឡោះសុបហានវតាឡាខំពីថ្មីហើយដល់ពេលយើងបង្កើតដល់ហ្នឹងឡើងយើងដើរទៅតាមអត្រិស្ដីបងរបស់យើងអញ្ចឹងនៅក្នុងនេះវិញមកព្រោះទូប៊ីក៏គាត់បាននិយាយគាត់ថាហេតុអីបានពួកគេបដិសេធយីហ៎បដិសេធទឹះដោយសារតែមានទឹះគឺអល់ឡោះសុបហានវតាឡានៅបើកាលណានៅមានកន្លែងបើកាលណាកន្លែងមកលោកអញ្ចឹងមកលោកអត់អាចទៅនៅលើអល់ឡោះសុបហានវតាឡាបាននេះបើនៅលើមានមកលោកដែរបើអញ្ចឹងអត់អាចថាបានតែគេនិយាយប្រាប់ឯងបើអញ្ចឹងនៅពីសហាបើអ៊ីម៉ាមតកួនគាត់និយាយហ្នឹងអញ្ចឹងពួកគាត់ហ្នឹងយ៉ាងម៉េចខកអស់កន្លែងនេះហើយបានគេអត់ឲ្យយើងទៅរៀនចំណេះដឹងចេញពីអ៊ីលមុលម៉ាន់តិកដែលវានាំឲ្យខូចនៅអតូលជំនឿនិងធ្វើឲ្យខូចអាគីដែរដែលនៅវិសលឡោះអានេះវាសលាំបានអស់យើងមើលវាជាក់ស្ដែងគឺអញ្ចឹងដែរយើងដើរសួរតាមភូមិតាមអីហ្នឹងគាត់ហ៊ានជឿហ្នឹងដោយសារគាត់រៀនហ្នឹងគាត់រៀនហ្នឹងអញ្ចឹងអត់ជឿហើយដល់គាត់អត់ជឿអញ្ចឹងដល់យើងទៅលេងមើលទៅលើអ៊ីម៉ាម4ទៅលើណាប៊ីសលឡោះអានេះវាសលាំឃើញដល់ស្រោគ្នាគឺអត់ស្រោគ្នាទេអញ្ចឹងចំណុចនេះហើយដែលគេហៅថាមុតកិនឌីមីខ្ញុំសូមជែកម្ដងទៀតវាកើតឡើងមកក្នុងឆ្នាំណាថ្ងៃមុនយើងបានរៀបរាប់ពូរូនមកហ្វាត់តឡាដែលមាន3សតវត្សអញ្ចឹងនៅចុងសតវត្សទី3គឺកើតឡើងនៅអិលមុលកាឡាអិលមុលកាឡាកើតឡើងនៅអវិជ្ជាដែលគេកើតទ្រឹស្ដីកើតឡើងនៅនោះដោយសារអីដោយសារតែវាមានការបកស្រាយនិងបកប្រែសៀវភៅដែលចូលពីខាងអង់គ្លេសអារ៉ាប់ហៅយូណានចូលក្នុងតំបន់អាហារហើយអ្នកដែលទទួលឥទ្ធិពលចេញពីសៀវភៅនៃការបកប្រែនេះគឺពួកខាងណាពួកដែលនៅភាគខាងកើតមានន័យថាម្ដងអ៊ីរ៉ាក់អីទៅខាងកើតអ្នកហ្នឹងគឺអ្នកទទួលឥទ្ធិពលចេញពីហ្នឹងមកហើយអញ្ចឹងបើយើងមើលអ្នកដែលកើតដូចជាមួតាស៊ីឡាដូចជាខវ៉ារិចដូចអីអីហ្នឹងកើតប៉ុណ្ណាចេញពីខាងកើតហ្នឹងមកទាំងអស់រហូតដល់បានផ្សព្វផ្សាយមិនហឹបឲ្យផ្លែទៅជាអញ្ចឹងទៅកើតទៅជា2មួយគឺគេហៅសាឡុត
មួយទៀតគឺខ្លួនឯងអះអាងថាជាអានិសុណវយមាអញ្ចឹងយើងមើលទៅអានិសុណវយមាអះនៅជាមួយអ៊ីម៉ានណាស់ខ្លះហើយយើងអះអាងថាខ្លួនយើងហ្នឹងជាអានិសុណវយមាអះនឹងមានពីណាខ្លះនៅជាមួយយើងអញ្ចឹងកន្លែងនេះដែលយើងប្រវត្តិចាស់អញ្ចឹងការបកស្រាយរបស់ខ្ញុំតេតូជាមួយនឹងអានលឿនកាលគឺខ្ញុំមានប៉ុណ្ណឹងសម្រាប់ជួបរួមនៅចំណោមអល់ឡោះបាទនឹងអស្ចារ្យតើអគុណច្រើននៅក្នុងការបកស្រាយនិងបញ្ជាក់បន្ថែមតទៅទៅនឹងប្រធានបទនេះបងប្អូនមូស្លីមទាំងឡាយជាទីគោរពរាប់អានយើងឃើញហើយថាយើងដឹងហើយបើសិនជាយើងប្រៀបធៀបទៅនឹងបណ្ដាពួកសាឡាហ៍ហើយនឹងអាលីកាឡាមឬក៏យ៉ាងធម៌តកលីមគឺវាខុសគ្នាត្រង់ថាបណ្ដាពួកសាឡាហ៍នេះគឺទីអតិកតយកតាមមានតាមរឿងដែលអល់ឡោះសុបតឡាត្រាប់ក្រុមមកទៀតនាប៊ីក្រុមមកទៀតសាហាបាត់និងបណ្ដាមាសហាប់សាឡាហ៍ដូចជាយើងបានទទួលស្គាល់ថាមសុទ្ធទាំង4អ៊ីម៉ាមអរបារិកអលម៉ាសេបអរបាអញ្ចឹងពួកទាំងនោះគឺគេអតិកតយកតែម្ដងដោយចាត់ទុកថាអាចអ៊ុមរ៉ូឌីនអ៊ុមរ៉ូឌីនតកេហ្វៀមានន័យថាប្រាប់ម៉េចយកចាំប្រាប់ម៉េចយកចាំតាក់ស៊ីហ្វាតទាំងកេតកតផ្សេងក៏ប៉ុន្តែដល់ឡាយសម្រាប់អនុកាឡាឬក៏យើងហៅថាមតកលីមគឺគាត់អត់ហ៊ាននេះអត់ហ៊ានខ្លាចនៅពេលដែលយកអតិកតតាមហ្នឹងខ្លាចពីចឹងចង់ថាអតិកតរបស់គាត់ហ្នឹងតាមណាត្រឹមត្រូវឬខុសមូលហេតុអីបានមិនគ្រប់ច្បាស់នោះទេបកស្រាយនេះគឺទៅតាមឧលមៈដែលមិនមានគេឈ្មោះល្បីល្បាញមុននោះទេនៅពេលដែលថាឃើញឧលមៈណាម្នាក់បកស្រាយស្របទៅតាមគុណរបស់ខ្លួនគាត់យកតែម្ដងហើយឧលមៈទាំងអស់ហ្នឹងបើសិនជាយើងយកគាត់ប្រៀបធៀបឧលមៈមុតកលីមីនវិញហ្នឹងបើសិនជាយើងយកប្រៀបធៀបជាមួយនឹងបណ្ដាអ៊ុលម៉ាសាឡាហ៍គឺឆ្ងាយឆ្ងាយណាស់ហើយបណ្ដាអ៊ុលម៉ាសាឡាហ៍ទោះបីចំនួនក្រៃក៏ដោយក៏គាត់នៅតែកែអតិកតរបស់គាត់ឬក៏កែសរសេរគិតរបស់គាត់នឹងតាមស្របតាមសាហាបានិងស្របតាមណាប៊ីគឺក៏មិនផ្ទុយទេ